បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតតាក់ទងទៅនឹងរបៀបប្រើប្រាស់ drop cap នៅក្នុង Word how to use drop cap in Word អញ្ចឹង drop cap មិនអញ្ចឹងនៅក្នុងចំណុចនេះអនុញ្ញាតឲ្យយើងចេះពីរបៀបធ្វើអក្សរធំនៅដើម clear ដូចជាការធ្វើអក្សរធំនៅតាមកាសែតឬក៏ទស្សនាវដ្តីឬក៏អត្ថបទនានាអញ្ចឹងអក្សរធំហ្នឹងយើងតែងតែបានឃើញហើយនៅក្នុងកាសែតឬក៏ទស្សនាវដ្តីអញ្ចឹងតើធ្វើដូចម្ដេចដើម្បីអាចធ្វើអក្សរធំនៅដើមគ្នានឹងបានអញ្ចឹងយើងអាចមើលនៅទីនេះសិនឧទាហរណ៍យើងមានអត្ថបទមួយហើយគេធ្វើជាលក្ខណៈអក្សរធំនៅដើម clear ហ្នឹងដែលយើងបានឃើញអក្សរ A នេះហើយមានអក្សរដែលយើងវាយទៅព័ទ្ធជុំវិញវាក៏ដូចជាអក្សរ S នេះយើងវាយមកព័ទ្ធជុំវិញវាអញ្ចឹងដើម្បីធ្វើវាបានអ្នកទាំងអស់គ្នាត្រូវអនុវត្តតាមជំហានដូចខាងក្រោមតោះឥឡូវយើងស្វែងរកទីតាំងសិលកិច្ចការយើងណាដែលមានអត្ថបទឬក៏មិនទាន់មានយើងអាចធ្វើការអនុវត្តបានអញ្ចឹងឧទាហរណ៍កន្លែងនេះគឺជាអត្ថបទរបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវធ្វើអក្សរធំហ្នឹងនៅដើម clear ខ្ញុំធ្វើម៉េចអញ្ចឹងយើងត្រូវការ select លើអក្សរជាដំបូងបាទមុនសិនបន្ទាប់មកអ្នកទាំងអស់គ្នាចុចលើមេនុយ insert បាទនេះចុចលើមេនុយ insert បន្ទាប់មកអ្នកទាំងអស់គ្នាមើលត្រង់ option មួយឈ្មោះថា option text ហើយជ្រើសយកពាក្យថា drop cap បាទអញ្ចឹងកន្លែងនេះយើងចុចមកអញ្ចឹងកន្លែងនេះមាន2ឧទាហរណ៍កន្លែងនេះ style របស់គេអក្សររបៀបហ្នឹងហើយកន្លែង drop pin ហ្នឹងគឺ style អញ្ចឹងដល់ពេល in margin ហ្នឹងមានន័យថាយើងចង់ដាក់អក្សរធំហ្នឹងនៅកន្លែងกระดาษសល់បាទជាទូទៅគេមិនសូវយកវាទេបាទអញ្ចឹងកន្លែងនេះយើងអាចធ្វើការជ្រើសតាម model ដែលមានស្រាប់នៅទីនេះតែកន្លែងនេះខ្ញុំមិនតម្រូវឲ្យចុចយកវាទេដោយសារខ្ញុំចង់ឲ្យមើលទៅក្នុងគ្រឿងក្នុងរបស់វាតើមានអីខ្លះអញ្ចឹង drop option មក drop cap option មកយើងចុចលើទៅនឹងទាំងអស់គ្នាបាទនេះយើងចុចលើទៅនេះបាទអញ្ចឹងយើងចុចមកយក drop cap option បាទតមកវាចេញ style ហ្នឹងអញ្ចឹងកន្លែងណាននេះគឺមានន័យថាយើងធ្វើការមិនជ្រើសយកជាលក្ខណៈធំនៅពីមុខទេ drop it មានន័យថាយក style អក្សរធំនៅពីមុខដែលមានអក្សរវាយមកព័ទ្ធជុំវិញវាហើយ in margin នេះដូចគ្នាដូចខ្ញុំបាននិយាយអញ្ចឹងគឺគេដាក់អក្សរធំនៅกระดาษសល់នេះនៅកន្លែងនេះជាกระดาษសល់របស់យើងបាទហើយកន្លែងនេះឧទាហរណ៍ខ្ញុំជ្រើសយក drop it បាទអញ្ចឹងបន្តមកកន្លែង font កន្លែងនេះគឺយើងអាចធ្វើការជ្រើសបានដាក់ប្រភេទអក្សរ mode អីណានេះឧទាហរណ៍អក្សរយើងទៅនេះអញ្ចឹងយើងចង់លេង font អីគេ style វាអញ្ចឹងទៅមួយទៀតដល់ line to drop មានន័យថាយើងចង់បានប្រអប់អក្សរធំហ្នឹងប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយកន្លែងហ្នឹងមិនបាច់ដូរដេញទេដាក់ប៉ុណ្្នឹងទៅហើយ distance from text មានន័យថាយើងចង់ដាក់គម្លាតអក្សរពីអក្សរធំហ្នឹងប្រហែលជាសង់ទីម៉ែត្រអញ្ចឹងបើយើងដាក់មួយវានឹងដកទីនឹងធំអញ្ចឹងទៅណាតែកន្លែងនេះមិនបាច់ធ្វើការប្រែប្រួលទេរបស់គេមិនដាក់តាមគេអញ្ចឹងមកវាស្អាតអញ្ចឹងកន្លែងនេះឧទាហរណ៍ខ្ញុំយក drop it ហើយរបស់ដែលគេមានស្រាប់ចឹងមកហើយខ្ញុំចុចយកពាក្យថា OK ដើម្បីបញ្ចប់បាទអញ្ចឹងនៅពេលនេះយើងអាចបានអក្សរធំហើយនៅដើម clear ហ្នឹងហើយយើងអាចធ្វើការបរិប្រួមវាបានអញ្ចឹងដោយគ្រាន់តែ select ចូលទៅក្នុងហ្នឹងមកបន្ទាប់មកយើង select លើចំខ្សែវានេះបាទនេះយើងឃើញមានខ្សែយើងដាក់មកឲ្យចំខ្សែវាទៅបាទបន្ទាប់មកវានឹងចេញកន្លែងដែលយើងអូសបានមានន័យថាយើងអាចប្រិប្រួមវាបានឧទាហរណ៍ខ្ញុំចង់វាធំខ្ញុំដាក់ចំគេនេះមានព្រួយរបៀបអញ្ចឹងអូសវាមកស្កត់មកជាប់មកបាទឃើញទេអក្សរហ្នឹងធំមែនទែននៅដើម clear របស់យើងបាទយើងអាចធ្វើបានច្រើនមានន័យថាយើងចង់ធ្វើកន្លែងណាផ្សេងទៀតឧទាហរណ៍កន្លែងនេះអញ្ចឹងណាឧទាហរណ៍ select លើវាតមកខ្ញុំយក drop it បាទយើងអាចចុចទៅនេះក៏បានឧទាហរណ៍ចុចទៅនេះក៏បានដូចគ្នាដែរហ្នឹងហើយកន្លែងនេះវាអត់តន់វាយអត្ថបទដល់ទេឧទាហរណ៍ខ្ញុំវាយអត្ថបទថែមទៀតឧទាហរណ៍អញ្ចឹងណាបាទខ្ញុំវាយខ្ញុំចេះតែវាយទៅបាទចេះវាយទៅបាទចេះវាយទៅឃើញអក្សរហ្នឹងគឺព័ទ្ធជុំវិញអក្សរធំនឹងតែម្ដងបាទអញ្ចឹងអត់មានអីពិបាកទេតើតូនទៅនឹងចំណុចនេះធ្វើអក្សរធំអញ្ចឹងយើងអាចប្រួមវាបាននេះឧទាហរណ៍វាធំពេកយើងអាចប្រួមវាបាននេះយើងប្រួមមកពីខាងនេះក៏បានណាខាងនេះក៏បានឥឡូវឧទាហរណ៍មកខាងនេះវិញមកបាទយកប្រមូលទៅស៊ីតាមការចង់បានរបស់យើងបាទហើយយើងអាចលេងពណ៌លេងអីបានណានេះsorry យើងអាចលេងពណ៌បានបាទនេះយើងដាក់ពណ៌អក្សរពណ៌អីពណ៌ទៅសាច់ចិត្តយើងទេយើងមេរៀនដាក់ពណ៌អីយើងមានអស់ហើយបាទ
ចឹងដាក់ trade ដាក់ copy តបានទាំងអស់បាទអញ្ចឹងចំណុចនេះអត់មានអីពិបាកទេតាក់ទងទៅនឹងបច្ចេកទេសក្នុងការធ្វើអក្សរធំនៅដើម clear បាទអញ្ចឹងអរគុណចំពោះវីដេអូនេះអញ្ចឹងយើងអាចធ្វើការអនុវត្តបានអញ្ចឹងសូមជួយចុច Subscribe like share comment ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ